រមណីយដ្ឋានទេសចរនិងសហគមន៍ទេសចរបែបវប្បធម៌ប្រវត្តិសាស្ត្រធម្មជាតិឬកែច្នៃសុទ្ធតែមានសក្តានុពលសម្រាប់ទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិចលនាប្រឡងប្រណាំងរមណីយដ្ឋានទេសចរគំរូនិងសហគមន៍ទេសចរគំរូមានគោលបំណងជំរុញការអភិវឌ្ឍប្រកបដោយនិរន្តរភាពលើផ្នែកហិរញ្ញវត្ថុបរិស្ថានសង្គមនិងវប្បធម៌រមណីយដ្ឋានទេសចរនិងសហគមន៍ទេសចរដែលជាប់ជ័យលើភីត្រូវឆ្លងកាត់ការវិនិច្ឆ័យលើសុចនកម្មគោលចំនួន3គឺការគ្រប់គ្រងល្អការគិតគូរពីបរិស្ថាននិងការបង្ហាញពីព័ត៌មានសុវត្ថិភាពនិងការពេញចិត្តរបស់ភ្ញៀវទេសចរទី1ត្រូវមានការគ្រប់គ្រងល្អដែលមានផែនការអភិវឌ្ឍនិងឯកសាររចនាសម្ព័ន្ធអ្នកគ្រប់គ្រងដែលមានការឯកភាពពីអាជ្ញាធរមានសមត្ថកិច្ចទី2មានការគិតគូរលើបរិស្ថានដែលមានសេចក្តីជូនដំណឹងហាមឃាត់នៅរាល់អំពើអសកម្មផ្សេងៗដែលមានផលអវិជ្ជមានដល់បរិស្ថានមានធុងសំរាមសំណល់រឹងនិងរាវនៅតាមទីសាធារណៈនិងបំពាក់នៅបង្គន់សាធារណៈដែលមានច្រកចេញចូលធំទូលាយនិងផ្ដល់ភាពងាយស្រួលសម្រាប់អ្នកប្រើប្រាស់វ័យចំណាស់ស្ត្រីមានផ្ទៃពោះនិងកុមារជាដើមអ្វីដែលសំខាន់បំផុតទី3គឺត្រូវមានការគ្រប់គ្រងសុវត្ថិភាពការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈដល់បុគ្គលិករួមផ្សំនឹងការផ្ដល់នូវអនាម័យនិងសុវត្ថិភាពចំណីអាហារដល់ភ្ញៀវទេសចរដែលមកកំសាន្តនៅទីនោះមិនតែប៉ុណ្ណោះមាននៅសម្រងព័ត៌មានអំពីភាពពេញចិត្តរបស់ភ្ញៀវទេសចរអំពីការផ្តល់សេវាកម្មទេសចរនិងសភនភាពនៅតំបន់នោះក្រោយពីទទួលបានផែនការពីក្រសួងទេសចរអំពីការប្រឡងប្រណាំងមន្ទីរទេសចរបានធ្វើការផ្សព្វផ្សាយដល់រមណីយដ្ឋានដូចជាសហគមន៍ទេសចរដើម្បីឲ្យគាត់ធ្វើការអភិវឌ្ឍនៅកន្លែងកំសាន្តឲ្យបានច្រើនដើម្បីឆ្លើយតបទៅនឹងកំណើនភ្ញៀវទេសចរបច្ចុប្បន្នគ្រប់រមណីយដ្ឋានទាំងអស់នៅក្នុងខេត្តត្រូវតែមានការរៀបចំតាំងពីរចនាសម្ព័ន្ធតាំងពីការគ្រប់គ្រងតាំងពីសុខភាពអនាម័យបរិស្ថានដើម្បីទុកឲ្យអ្នកទេសចរនឹងគេចូលមកលេងមកកំសាន្តIt's been an amazing experience. Well, I first had the tour, the plantation tour, the pepper plantation tour, and it was really interesting. The guy was very well known about everything. And then after, I did the buffalo tour, and they took us through the different farms. And we also went inside a lake, and it was quite a very impressive experience.ខ្ញុំឃើញថាម្ហូបផកផតគឺយើងទទួលយកបានពាក់ព័ន្ធនឹងការចំអិនមានលក្ខណៈជាស្តង់ដាឬក៏យើងនិយាយថាពាក់ព័ន្ធនឹងបន្លែគឺភាគច្រើនជាបន្លែដែលអត់ប្រើប្រាស់គីមីរសជាតិគឺសម្រាប់ខ្ញុំ
ឆ្ងាញ់ហើយទទួលយកបានសរុបមករមណីយដ្ឋានទេសចរគំរូនិងសហគមន៍ទេសចរគំរូដែលបានជាប់ជ័យលទ្ធិក្នុងឆ្នាំ2018នេះគឺពួកគេបានគោរពតាមលក្ខខណ្ឌខាងលើដែលធ្វើឲ្យមានប្រសិទ្ធភាពក្នុងការអភិវឌ្ឍប្រកបដោយនិរន្តរភាពនិងការទទួលខុសត្រូវខ្ពស់